សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel សេវាវត្តទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះយើងមកតាមការណពរមានថ្មីមួយទៀតហើយបាទគឺគួរឲ្យសរសើរលីឡាផ្លេចទូរស័ព្ទលើកង់ 3 ឥណ្ឌា តែសំណាងពេញត្រូវបរោះម្នាក់នេះយកមកឲ្យវិញដល់ផ្ទះបាទចឹងដឹងថាយ៉ាងណាយើងតាមដានទាំងអស់គ្នាតារាកំប្លែងវ័យក្មេងដ៏មានប្រជាប្រិយភាពខ្លាំងនីឡាជាតារាមួយរូពដែលតែងតែប្រើប្រាស់ជីវិតបែបសាមញ្ញខុសពីតារាដតីរាល់ពេលដំណើរជានិច្ច ក៏ប៉ុន្តែការពិភេថ្មីៗនេះក៏មានអ្នកលេងបណ្ដាញសង្គមជាច្រើនបាននាំគ្នាទៅសារទៅដល់បុរសរត់កង់ 3 ឥណ្ឌាម្នាក់ក្រោយបានដឹងពីទឹកចិត្តដ៏ល្អកម្ររបស់បាននៅពេលដែលតារាកំប្លែងវ័យក្មេងរូបនេះបានផ្លេចទូរស័ព្ទស៊េរីទំនើបរបស់ខ្លួននៅលើកង់ 3 លើពីនេះឪពុករបស់នាងក៏បានបង្ហាញអារម្មណ៍រំភើបពេលបានឃើញទង្វើដ៏ល្អមួយនេះយ៉ាងដូចនេះថានីឡាផ្លេចទូរស័ព្ទនៅលើកង់ 3 Pass App ពេលទៅធ្វើការក្មួយប្រុសអ្នករត់តាក់ស៊ី Pass App បានយកទូរស័ព្ទដែលនាងផ្លេចមកប្រគល់ឲ្យខ្ញុំទៅដល់ផ្ទះក្នុងនាមជាឪពុកពូសូមថ្លែងអំណរគុណទៅដល់ក្មួយប្រុសជាពន់ពេក ដែលក្មួយមានសន្តានចិត្តដ៏ល្អកម្ររកបាននេះពូសូមជូនពរក្មួយប្រុសមានសុខភាពល្អប្រកបការងារកាន់តែរីកចម្រើនខ្ញុំបានសួរថាក្មួយឈ្មោះអីបាទខ្ញុំឈ្មោះលឿនសេងលីសូមសុខសប្បាយណាស់ក្មួយប្រុសលឿនសេងលីបន្ទាប់ពីបានឃើញបែបនេះអ្នកលេងបណ្ដាញសង្គមជាច្រើនពិតជាមានចិត្តរំភើបនៅពេលដែលឃើញ ទង្វើដ៏ល្អបែបនេះរបស់អ្នករត់កង់ 3 Pass App មិនត្រឹមតែប៉ុណ្ណោះពួកគេក៏បានសរសើរដល់បុរសម្នាក់នេះគ្រប់គ្នាតែម្ដងបាទនេះគឺជាព័ត៌មានទី 1 របស់ខ្ញុំបាទនៅពេលនេះក៏បានបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមបង្ហាញអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដានព័ត៌មានទី 2 វិញម្ដង នាំគ្នាទៅសារពេលឃើញ Miss Grand Cambodia ស្លៀកពាក់ឈុតប្រពៃណីស័ក្តិសមជានារីខ្មែរចូលរួមវគ្គសម្ភាសន៍កញ្ញាឌីលីកាបានក្លាយជាតំណាងបវរកញ្ញាកម្ពុជាដើម្បីធ្វើការប្រកួត Miss Grand International នៅលើទឹកដីប្រទេស មីយ៉ាន់ម៉ា នៅក្នុងនោះដែរឃើញថាមានបណ្ដាប្រទេសជាច្រើនកំពុងតែចូលរួមបោះឆ្នោត ទៅឲ្យបវរកញ្ញាដែលជាតំណាងប្រទេសរបស់ខ្លួនយ៉ាងប្រុងព្រាតជាមួយនឹងការ like និង share នៅក្នុងបណ្ដាញសង្គមផងដែរដើម្បីទទួលបានសម្លេងវោតឈានទៅវគ្គបន្តជាក់ស្ដែងរាល់ឈុតនីមួយៗដែល Miss Grand Cambodia កញ្ញាឌីលីកាបានស្លៀកពាក់នៅក្នុងការប្រកួតគឺសុទ្ធសឹងតែជាម៉ូដស្អាតៗនិងទទួលបានការចាប់អារម្មណ៍ខ្លាំង ពីបណ្ដាអ្នកគាំទ្រជាពិសេសគឺម៉ូដប្រពៃណីតែម្ដងតែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺនៅក្នុងវគ្គសម្ភាសន៍កាលពីម្សិលមិញនេះបវរកញ្ញាកម្ពុជារូបស្រស់ក៏មិនភ្លេចនៅសម្លៀកបំពាក់បែបប្រពៃណីដែលមានពណ៌លឿងយ៉ាងស្រស់ស្អាតបូកផ្សំទៅនឹងស្នាមញញឹមរបស់នាង មើលទៅពិតជាស័ក្តិសមជានារីខ្មែរតែម្ដងលើពីនេះទៅទៀតក៏មានអ្នកគាំទ្រជាច្រើនបាននាំគ្នាទៅសារទៅដល់រូបនាងគ្រប់គ្នាតែម្ដងដែលមិនភ្លេចបង្ហាញនៅអត្តសញ្ញាណខ្មែរគួរបញ្ជាក់ផងដែរថានៅសល់តែប៉ុន្មានម៉ោងទៀតប៉ុណ្ណោះការ like និង share នឹងត្រូវកន្លងផុតទៅហើយដូច្នេះហើយក៏មានប្រជាជនខ្មែរជាច្រើនបាននាំគ្នាខិតខំប្រឹងប្រែង share ឲ្យបានកាន់តែច្រើនឡើងខណៈដែលប្រទេសកម្ពុជាកំពុងជាប់លេខ 2 ដែលទទួលបាន 2,250,000 2.4 លាន រីឯ ប្រទេស Việt Nam គឺ ទទួល បាន រហូត ទៅ ដល់ 4 លាន ទៅ ហើយ បាទ នេះ គឺជា ព័ត៌មាន តកតង ជាមួយ នឹង Miss Grand Cambodia ដែល បាន ទៅ ប្រកួត ជាមួយ នឹង ប្រទេស ផ្សេងៗ នៅ ក្នុង Miss Grand International គឺ បាន យក សម្លៀក បំពាក់ ប្រពៃណី ខ្មែរ គឺ ទៅ បង្ហាញ ទៅ ដល់ ពិភព លោក ផង ដែរ បាទ ពេលនេះខ្ញុំបាទកសោមបញ្ចប់អត្ថបទទី ដែលបានគាំទ្រតារាសម្ដែងរូបសង្ហាលោកពុបឋានវត្តជឿជាក់ថាប្រកាសជាបានជ្រាបរួចហើយថារូបលោកព្រមទាំងកញ្ញា ប៉ុន្តែត្រូវបានគេសង្កេតឃើញថាហាក់បីដូចជាមិនទទួលបានជំនួយជាសម្ភារៈសិក្សាឬក៏ជាថវិកាអ្វីច្រើនតទៅ ដែលកំពុងតែត្រូវការថវិកាទិញសម្ភារៈសាងសង់ផ្សេងៗជាច្រើនទៀតផងដែរជាមួយនេះគ្នានេះផងដែរក៏មានមហាជនជាច្រើនអ្នកដែលគាំទ្ររូបរោគបានបង្ហាញអារម្មណ៍កោតសរសើរមិនដាច់ពីមាត់ចំពោះទឹកចិត្តដ៏ល្អរបស់លោកដែលតែងតែបានជួយទៅដល់អ្នករស់នៅតាមស្រុកភូមិដែលខ្វះខាត និងជាពិសេសបានជួយទៅដល់គ្រួសារក្រីក្រជាច្រើនថែមទៀតផងបាទគឺជាតារាសម្ដែងថៃដ៏មានប្រជាប្រិយភាពគឺគាត់បានរៃអង្គាសប្រាក់គឺដើម្បីជួយកសាងសាលាមួយទៅឲ្យក្មេងក្រីក្រនៅតាមទីជនបទ គឺលោកសម្រាប់បរិច្ចាគលុយផ្ទាល់ខ្លួន 10 លាន បាតទៅទិញសម្ភារៈដើម្បីកសាងផងដែរបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទាំង 3 នេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា